ពីរនាក់ហ្នឹងមានអារម្មណ៍រំភើបណាស់ណាខំស្កាត់តាំងមកតាំងពីប្រទេស Basic ណាពីអារម្មណ៍នោះហើយបានមកជួបប្អូនជាអ្នករៀបចំកម្មវិធីណាទទួលភ្ញៀវដឹកនាំមកមើលស្ពាននៅដាណាំងនេះជាស្ពានបាតដៃដែលមនុស្សភាគច្រើនគេតែងតែបងបងចង់មកលេងណាដើម្បីទទួលយកនៅសំណាងក្នុងជីវិតណាហើយសង្ឃឹមថាបងប្អូនខ្មែរយើងទាំងអស់ណានៅកាណាដាអាមេរិកអឺរ៉ុបណាគ្រប់ប្រទេសណាគួរតែចំណាយពេលវេលាមកជួបប្អូនដើម្បីរៀបចំកម្មវិធីមកមើលស្ពាននេះដែរណាអ្វីដែលខ្ញុំចាប់អារម្មណ៍ជាងគេដំណើរកំសាន្តនៅគ្រប់ទីកន្លែងដែលមកធ្វើដំណើរកំសាន្តក្នុងរយៈពេល4យប់5ថ្ងៃនេះគឺខ្ញុំមានចំណាប់អារម្មណ៍ជាងគេទៅលើតំបន់ទេសចរ Biozone វាមានចំណាប់អារម្មណ៍ទៅលើទី1ទេសភាពតាមជើងភ្នំហើយនឹងយើងមើលពីខុនដូរបស់គេដែលល្អល្អមានច្រើនចឹងបាទម៉ៃអូសូនណាបងណាបាទបាទម៉ៃអូសូនបាទពីព្រោះយើងមើលពីខាងលើមកគឺយើងឃើញទេសភាពបោះខាវໃຫយទាំងអស់តែម្ដងចឹងបងណាបាទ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 ហើយសូមសួរលោកម៉ួយសុបាយទេបងបាទតាសុបាយសុបាយបាទអ៊ំមានអារម្មណ៍យ៉ាងណាដែរអ៊ំខ្ញុំសុបាយអូនបាទបាទបាទចឹងអរគុណច្រើនដំណើរកំសាន្តនៅកូរ៉េណានៅប៊ូសានបាទហើយយើងក៏មិនដឹងស្មានថាយើងមកដល់ប៊ូសានដែរយើងធ្លាប់កន្លងមកយើងទៅខាងសេអ៊ូលខាងអីប៉ុន្តែឥឡូវយើងមកដល់ប៊ូសានហើយប៊ូសានក៏គិតថាវាប្លែកណាស់ពីសេអ៊ូលមកយ៉ាងណាស់យើងមានតំបន់នេះទេសចរធម្មជាតិពិសានបាទគឺសម្បូរដោយសមុទ្រព័ទ្ធជុំវិញហើយនឹងបាទអរគុណដល់បុគ្គលិក CK ដែលខំtake care អតិជនបានយ៉ាងល្អប្រសើរមកដែរបាទចាអរគុណខ្ញុំមានអារម្មណ៍រំភើបរីករាយហើយក៏សប្បាយចិត្តមែនទែនដែលមិននឹកស្មានដល់ថាវាតិចហើយវាផ្លាស់ប្ដូរបរិយាកាសដូចថាអារម្មណ៍តាមតឹងដែលមានតែប្រមាណខ្ញុំសង្ឃឹមថាបងប្អូនពុកម៉ែមីមីងអញ្ជើញមកលេងទីនេះតែកុំភ្លេចម្យ៉ាងគឺត្រីម៉ែលងាដូចជាម៉ាត់ពីព្រោះអីបងប្អូនឃើញហើយខាងមុខខ្ញុំបាននេះមើលអីអត់ឃើញទេហើយតិចទេសភាពនៅនេះវាប្លែកភ្នែកម្យ៉ាងដែរពីមុនឆ្នាំមុនខ្ញុំមកផ្លេកពេជ្រជិងវាមកវាប្លែកហើយបរិយាកាសក៏វាដល់តនេះហើយចាប់ការហូបចប់ការស្នាក់អាស្រ័យការកន្លែងលេងនេះមិនដែរនេះក៏និយាយតាមគ្នាក្រុមហ៊ុនទេសចរណ៍ Nailin Star Nailin Star មានរៀបចំដំណើរកំសាន្តក្នុងស្រុកក្រៅប្រទេសកក់សម្បត្តិយន្តហោះធ្វើ Passport ធ្វើ Visa តវ៉ីសាកក់បន្ទប់សន្តាគារនិងជួលរថយន្ត Nailin Star ជាដៃគូដំណើរកំសាន្តដ៏ល្អឥតខ្ចោះរបស់លោកអ្នក Nailin Star បម្រើសេវាចិញ្ចឹមពីបេះដូង